វីដេអូរដងអ្នកទាំងអស់គ្នាតែងតែឃើញខ្ញុំនិយាយពីនាឡិកាផលិតផលឬមកកការដើរលេងតែលើកនេះខុសពីសពដងសួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹងខ្ញុំវតីម្ដងទៀតហើយជាមួយនឹងវីដេអូថ្មីតើតើអ្នកឃើញថាឥឡូវនេះជារដូវភ្ជុំបិណ្ឌហើយថ្ងៃនេះក៏ជាថ្ងៃសម្រាប់របស់ខ្ញុំដែរអញ្ចឹងថ្ងៃនេះគឺឆ្លៀតពេលវេលាទៅវត្តម្ដងមុនភ្ជុំបិណ្ឌនេះបងប្អូនទាំងអស់គ្នាបានប្រមាណវត្តឯងបើសម្រាប់ខ្ញុំនេះតើបតបានមកវត្តនេះឯងដោយសារតែជប់លវលការងារអត់ទាន់មានពេលសម្រាប់ដល់ពេលដល់ថ្ងៃសម្រាប់នឹកឃើញភ្លាមទៅភ្លាមបណ្ដោយហើយសម្រាប់ថ្ងៃនេះក៏ខ្ញុំរើស outfit ជាមួយនឹងហូបប្រមងអាវប៉ាក់ជាឈុតនារីខ្មែររបស់យើងហ៎ភ្ជាប់ជាមួយនឹងនាឡិការ៉ូមែនសិនហើយនឹងកាបូបជេស្ទីណាដែរមើលទៅគឺស៊ីចង្វាក់គ្នាល្អមែនតែនការរៀបចំតុបតែងខ្លួនរបស់ខ្ញុំមានតែប៉ុណ្្នឹងឯងបែបលក្ខណៈសាមញ្ញៗដែលសារតែយើងហ៊ានបញ្ញាបញ្ញាប់ហ៊ានខិតម៉ៅហ៎និយាយលេងសើចអីបងប្អូនមកហូបដែលខ្ញុំថតនេះមានមកហូបពីរមុខហើយនឹងបាយមួយមុខសត្វតទីងស្រាប់ទេដែលសារតែងើបធ្វើមិនតាន់នោះនឹកឃើញវិលៀមក្រោកមកងូតទឹករៀបចំមកហូបទៅហ្មងខ្លាចហួចចង្ហាន់ប្រសាងពិធីបុណ្យភ្ជុំបិណ្ឌគឺជាពិធីបុណ្យទំនៀមទម្លាប់របស់ខ្មែរយើងដែលមានតាំងពីបរមបរាណមកហើយក៏មានតរហូតដល់កូនចៅឥឡូវនេះគេតែងតែធ្វើបាយមកហូបជូនទៅដល់អ្នកមានគុណឪពុកម្ដាយអ៊ំមីងមាជាពិសេសគឺធ្វើចង្ហាន់រាប់បាត្រប្រគេនព្រះសង្ឃនេះឯងដើម្បីឧទ្ទិសកុសលផលបុណ្យជូនទៅដល់ជីដូនជីតាដែលលោកបានចែកឋានទៅហើយឥឡូវនេះខ្ញុំក៏បានមកដល់វត្តដែរដាក់ចង្ហាន់ក៏ដូចជាធូបទៀនមានតែផ្កាថ្វាយជូនព្រះអង្គហើយបងប្អូនទាំងអស់គ្នាកុំឆ្ងល់ថាហេតុអីបានខ្ញុំមកដល់លឿនម៉េះដោយសារតែវត្តនេះគឺនៅជិតផ្ទះដែរទេរាល់ដងគឺខ្ញុំមកតែងតែមានគ្នាមានមិត្តភ័ក្តិមានបងប្អូនឬមួយក៏គ្រួសារតែលើកនេះចង់ឲ្យផ្លែកអារម្មណ៍គឺមកធ្វើបន់តែម្នាក់ឯងផ្សងជួបសុំសេចក្តីសុខតែម្នាក់ឯងឧទ្ទិសកុសលផលបន់ឲ្យជីដូនជីតាក៏ម្នាក់ឯងដែរនិយាយលេងដែរទេបងប្អូនតាមពិតទៅក្រុមគ្រួសារហើយនៅមិត្តភ័ក្តិរបស់ខ្ញុំគឺគាត់មានកិច្ចការងាររវល់រៀងៗខ្លួនដែលសារថ្ងៃនេះគឺគេនៅធ្វើការឡើយទេតតដល់ភ្ជុំបិណ្ឌធំទៅពួកយើងបានសម្រាប់អាចនឹងមកវត្តជុំគ្នាតែបើនិយាយទៅការដែលយើងធ្វើបន់ចូលវត្តមិនចាំបាច់មានគ្នាក៏បានឲ្យតែចិត្តជឿស្រស់ស្រាយជ្រះថ្លាបានបន់មកក៏ច្រើនហើយសំខាន់អារម្មណ៍យើងក៏ស្ងប់ល្អទៀតបាទសម្រាប់ខ្ញុំគឺខ្ញុំចូលចិត្តចូលវត្តចូលចិត្តទៅធ្វើបន់ពេលណាដែល stress ពេលណាដែលអារម្មណ៍អត់ល្អពេលណាដែលបានធ្វើបន់ឬមួយក៏ចូលវត្តគឺមានអារម្មណ៍ថាជ្រះថ្លាស្រស់ស្រាយអារម្មណ៍ក៏ស្ងប់ទៅតាមនឹងដែរឥឡូវហ្នឹងមកដល់វេអុធូឯកពុនតាមាត់ញាប់ស្អែកបងប្រាថ្នាឲ្យជួបគូពិតនិយាយលេងឯងបងប្អូនហើយមកថ្ងៃហ្នឹងក៏មិនម្នាក់ឯងដែរមានបងកាមេរ៉ាមែនមួយទៀតអ្នកទាំងអស់គ្នាមានស្គាល់ផ្កាដែលខ្ញុំកំពុងតែកាន់នេះហ៎បើសិនជានៅហ៊ានបាក់ថំវិញណាគឺពួកខ្ញុំចូលចិត្តលេងមែនតើជាមួយមិត្តភ័ក្តិអីគេហៅផ្កាដែលអាចទុះទាយដឹងពីកូនខ្លួនឯងអីណាណោះអូយលោកអាយនិយាយពីថាក្មេងមែនកាមេរ៉ាមែនខ្ញុំដឹងអត់ស្អីចេះនិយាយសោះអូនចេញពីហ្នឹងទៅណាទៀតខ្ញុំទៅមកបាយទៅថាទៅណាឡងអូចេញពីហ្នឹងទៅប៊ូហ្វេហ្មងប៊ូហ្វេណាប៊ូហ្វេនៅវត្តណាអូខេមិនដាច់សម្រាប់ល្អប៊ូហ្វេហ្មងតាមមកលោកឆាន់ចាប់មកតើបងនិយាយគ្នាអស់ហើយផងថាមួយបងកាមេរ៉ាមែនហ្នឹងគឺប៊ូហ្វេនៅសាលាឆាន់នឹងតំងងតើពួកអីចិត្តដល់ម៉ោងដែរហើយតែដល់ពេលគិតចុះគិតឡើងតើដូចមិនកើតទេបងដូចហៀងឈៀលពេលឈៀលវេលាខ្លាចយឺតខ្លាចយូរណាអញ្ចឹងយើងបដូរមកវិញជាការដើរលេងមកជុំវត្តវិញទៅមើលស្រួនច្បារមើលផ្កាចំប៉ាចំប៉ីហើយឃើញរូបសំណាក់របស់លោកតាហ្នឹងក៏ឆ្លៀតបនបងផ្សងតិចតួចទៅសម្រាប់ការមកវត្តថ្ងៃនេះក៏បានដល់ទីបញ្ចប់ចប់សពគ្រប់អស់ហើយយើងធ្វើការ go homeសម្រាប់នាឡិកាហើយនឹងកាបូបដែលខ្ញុំប្រើប្រាស់នេះគឺមានលក់នៅក្នុងហាងរបស់ Romanson ហើយឥឡូវនេះក៏មានការបញ្ចុះតម្លៃរហូតដល់ទៅ 30% សម្រាប់រដូវភ្ជុំបិណ្ឌនេះដែរកុំភ្លេចណែមកជឿការប្រម៉ូសិននេះទាំងអស់គ្នា